ក្នុងបន្ទប់ហ្នឹងបាទគឺមានពុកក្មេកម្ដាយក្មេកខ្ញុំហើយនិងបងថ្លៃនិងកូនរបស់ខ្ញុំ2នាក់បាទព្រមទាំងខ្ញុំនិងភរិយាខ្ញុំ7នាក់ទាំងអស់អញ្ចឹងខ្ញុំព្រោះតែខ្ញុំបារម្ភខ្ញុំគិតច្រើនដោយសារខ្ញុំឆ្លងជំងឺ COVID-19 និងភរិយារបស់ខ្ញុំនេះគឺខ្ញុំគិតច្រើនដោយសារក្នុងបន្ទប់ក្នុងគ្រួសាររបស់ខ្ញុំហ្នឹងគឺសំខាន់ឬខ្ញុំជាអ្នករស់បន្ទប់ក្នុងគ្រួសារបាទគាត់ថាម្ដាយក្មេកចំហគ្រួសារបាទចំហគ្រួសារបាទដូចជាអាណាព្យាបាលគេអញ្ចឹងបាទព្រោះក្នុងផ្ទះខ្ញុំបើសិនជាខ្ញុំអត់មានលទ្ធភាពនឹងរស់ចិញ្ចឹមគឺគាត់ចាស់ចាស់អស់ហើយអញ្ចឹងគឺប្រឈមមុខលើខ្ញុំទាំងអស់